បាទពេលមកជួបគ្នាទៀតហើយនៅព័ត៌មានតារាក៏ដូចជាព័ត៌មានហោះចិត្តនៅជាមួយនឹង Channel មនោរម្យបាទថ្ងៃនេះ Channel មនោរម្យក៏បានពំណំនៅព័ត៌មានថ្មីមួយទៀតបាទគឺពាក់ព័ន្ធនឹងកញ្ញាសុគន្ធនីសាបាទសុគន្ធនីសាតាមពិតឈ្មោះពិតគាត់មិនមែនជាសុគន្ធនីសាទេបាទហើយឥឡូវក៏បែកធ្លាយតាមរយៈធៀបការរបស់គាត់បាទហើយចង់ដឹងថាឈ្មោះពិតគាត់យ៉ាងណានោះបាទសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទតារាចម្រៀងសុគន្ធសុគមកញ្ញាសុគន្ធនីសាដែលបានប្រកាសថាខ្លួននឹងចូលរោងការនាបអំណាចឆ្នាំ2017នេះហើយពេលនេះក៏បានបង្ហាញឲ្យដឹងខែថ្ងៃខែចូលបាទសំទោសថ្ងៃខែនាងចូលរោងការពិតប្រកាសហើយដែលនឹងប្រារព្ធឡើងនៅថ្ងៃទី1ខែធ្នូឆ្នាំ2017នេះដែលអាពាហ៍ពិពាហ៍របស់នាងនឹងធ្វើនៅសន្តាគារ Sofitel ភ្នំពេញជាមួយនឹងកូនកំឡោះឈ្មោះពៅសម្បត្តិជាអ្នកចំនួនធំម្នាក់ដំណឹងរៀបការរបស់តារាចម្រៀងសុគន្ធនីសាកំពុងតែคล้ายទៅជាប្រធានមួយដ៏ក្តៅគគុកពាសពេញបណ្ដាញសង្គម Facebook ដោយមានមហាជនជាច្រើនបានចោទសំណួរថាហេតុអ្វីបានជាតារាចម្រៀងសុគន្ធនីសាមិនបង្ហាញពីមុខគូមាត់គូដណ្ដឹងរបស់ខ្លួនពាក់ព័ន្ធទៅនឹងសំណួរខាងលើកញ្ញាសុគន្ធនីសាមិនបានឆ្លើយតបនឹងសំណួររបស់មហាជននៅឡើយទេផ្ទុយទៅវិញនាងហាក់បីដូចជាប្រងើយកន្តើយទៅនឹងចម្ងល់របស់មហាជនដោយក្រាញនៅនាលមិនព្រមបង្ហាញអត្តសញ្ញាណអនាគតស្វាមីរបស់ខ្លួនជាសាធារណៈម្ដងណាឡើយគណៈដំណឹងបានបញ្ជាក់ច្បាស់ថានាងនឹងត្រៀមដឹកដៃគូស្នេហ៍ចូលរោងការនៅថ្ងៃទី1ខែធ្នូឆ្នាំ2017ខាងមុខនេះគួររំលឹកផងដែរថាការចូលរោងការរបស់សុគន្ធនីសានៅថ្ងៃទី1ខែធ្នូឆ្នាំ2017គឺក្រោយលោកសុកជំនោដែលជាអតីតសង្សារនាងតែប្រមាណសប្តាហ៍ប៉ុណ្ណោះលោកសុកជំនោក្រុងចូលរោងការនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2017ខាងមុខនេះនៅមជ្ឈមណ្ឌលកោះពេជ្រដោយអនាគតភរិយារបស់លោកគឺជាបុគ្គលិកធនាគារឯកជនមួយនៅភ្នំពេញក្លេចមើលមករឿងមួយជាជឿមានមនុស្សភាគតិចបានដឹងគឺឈ្មោះពិតរបស់កញ្ញាសុគន្ធនីសាក៏ត្រូវបានបង្ហាញផងដែរក្នុងធៀបការរបស់កញ្ញាជាឈ្មោះពិតរបស់កញ្ញាសុគន្ធនីសាគឺឈ្មោះពិតប៉ុនសុគន្ធាបាទនេះគឺឈ្មោះពិតរបស់កញ្ញាគឺប៉ុនសុគន្ធាមិនមែនសុគន្ធនីសាទេសុគន្ធនីសាគាត់តែឈ្មោះដែលគាត់ចូលជាតារាក៏គាត់កែឈ្មោះកែអីបាទបាទនេះលោកសុគន្ធនីសាបាទកញ្ញាបាទបាទសូមមើលរូបគាត់លេងៗទាំងអស់គ្នាតើបាទអូឡានស្អាតទេបាទបាទនេះគាត់បាទបាទនេះគាត់ក្រមសម្លៀកបំពាក់ជាកូនកំមុំបាទនេះឈ្មោះពិតគាត់បាទនេះនៅក្នុងនេះធៀបការហ្នឹងបាទគឺកូនប្រុសនាមពៅសម្បត្តិកូនស្រីឈ្មោះប៉ុនសុគន្ធាបាទបើវងកញ្ចក់ហៅក្រៅថាសុគន្ធនីសាបាទ
បាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share បាទហើយសូមជួយ Subscribe ផងបាទព្រោះ Channel ខ្ញុំនៅតូចណាស់មិនតាន់បានល្បីទេបាទសូមអរគុណសម្រាប់ការតាមដានអរគុណសូមជម្រាបលា